គំស្វាគមលោកនានាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Darbybone Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យព្រឹទ្ធរងមមនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីបរិស័ទផងដែរ ដោយជំនុំគ្រប់អញ្ជើញលุนនាងតាមដានស្ដាប់ការសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដូចតទៅព្រះកម្ពីលេវីវិន័យចំពុក25ចំពុក25បាវចនៈមានចំណងជើងថាច្បាប់សម្រាប់អនុវត្តក្នុងទឹកដីសញ្ញាឆ្នាំឈប់សម្រាប់ឆ្នាំសាមណិយ ច្បាប់លោះគេអកអនឹងស្នួលបម្រើច្បាប់ទាំងឡាយដែលមានចែងនៅក្នុងចម្ពុះ25គឺសម្រាប់យកតំណវត្តនៅក្នុងទឹកដីប្រទេសប៉ាឡេស្ទីនច្បាប់នេះគឺអំណវត្តទាំងខាងសេដ្ឋកិច្ចទាំងខាងសង្គមមនុស្សនៅនៅក្នុងចម្ពុះនេះយើងເຄີ й មានប្រើពីស្រុកឬទឹកដីចំនួន10ដងការប្រើពីទាំងពីរនេះមានចរន្តដងបញ្ជាក់ថាច្បាប់ទាំងឡាយនៅក្នុងចម្ពុះ25គឺសម្រាប់ប្រើនៅក្នុងប្រទេសអ៊ីស្រាអែលតែប៉ុណ្ណោះទេ ច <day> euh -hmm. ្បាប់ដែលមានចែងនៅក្នុងចម្ពុះ25ក៏អាចយកបាន ਅਨੁ វត្តនៅកន្លែងផ្សេងៗបានដែរជាពិសេសគឺនៅតាមស្រុកស្រែចម្ការតែតាមប័ត្រពិសោធន៍គឺគេមិនអាចអនុវត្តច្បាប់នេះបានល្អដោយសារអ៊ីស្រាអែលទេយើងត្រូវបដោតការយកចិត្តទុកដាក់នៃការសិក្សារបស់យើងទៅលើច្បាប់ដែលព្រះជាម្ចាស់ប្រទានមកឲ្យសារអ៊ីស្រាអែលនិងឲ្យយកអនុវត្តនៅក្នុងទឹកដីប៉ាឡេស្ទីន នៅក្នុងព្រះកម្ពីលេវិវិនិចយើងឃើញមានប្រៅលេខ7ជនិតយើងឃើញមានច្បាប់សម្រាប់7ថ្ងៃសម្រាប់7សប្តាហ៍សម្រាប់7ខែនិងសម្រាប់7ឆ្នាំម្យ៉ាងទៀតនៅក្នុងព្រះកម្ពីយើងឃើញថាព្រះជាម្ចាស់សម្រាប់នៅថ្ងៃទី7ដែរព្រះអង្គសម្រានេះមិនមែនដោយព្រះអង្គអស់ប្រកាយពុលទេប៉ុន្តែគឺព្រះអង្គបង្កាត់លុកក َيْ មកឲ្យបានពេញធ្នាតក្នុងរយៈពេល6ថ្ងៃ បន្ទាប់ពី6ថ្ងៃគឺប្រអងมันធ្វើអ្វីទៀតឡើយដូច្នេះហើយនៅថ្ងៃទី7គឺជាຂนาดសម្រាប់ប្រើពេលវេលាយើងនឹងសិតសាចម្ពុះ25ហើយបានលាត់ល្អន់ដោយយើងកាត់ទុកនៅគម្រងមេរៀនសម្រាប់ចម្ពុះនេះដោយខាងក្រោម1ឆ្នាំឈប់សម្រាកយើងឃើញនៅក្នុងខ1ដល់ខ7 2ឆ្នាំសាមញ្ញយើងឃើញនៅក្នុងខ8រហូតដល់ខ24 បីច្បាប់លូកគីអកយើងឃើញនៅក្នុងខ25រហូតដល់ខ34និងបួនច្បាប់លូឈ្នួលបំរើយើងឃើញនៅក្នុងខ35រហូតដល់ខ55ពេលនេះយើងពិចារណាអំពីឆ្នាំឈប់សម្រាកព្រះគម្ពីរលេវីវិនិច្ឆ័យចំពុ25ខ1ព្រះយេហូវ៉ាទ្រង់បង្គាប់ដល់ម៉ូសេនៅលើភ្នំស៊ីណាយយើងត្រូវកត់ចំណាំថាព្រះជាម្ចាស់បង្គាប់ដល់លោកម៉ូសេនៅលើភ្នំស៊ីណាយច្បាប់ដែលព្រះអង្គប្រទាននៅពេលនេះ គឺសម្រាប់យកទៅអនុវត្តនៅក្នុងស្រុកដែលសាសអេសរ៉ាអែលត្រូវចូលទៅតាំងទីលំនៅម្យ៉ាងទៀតក៏សូមកត់ចំណាំដែរថាព្រះជាម្ចាស់មានបន្ទូលពីក្នុងរងអបាស័តក៏សូមអាននៅក្នុងព្រះគម្ពីរ Leviticus ជំពូក1ខ1ព្រះគម្ពីរ Leviticus ជំពូក25ខ2ឲ្យប្រាប់ដល់ពួកកូនចៅអេសរ៉ាអែលថាកាលណាឯងរាល់គ្នាចូលទៅក្នុងស្រុកដែលអញឲ្យដល់ឯង ន <Num> ោះដីនៅស្រុកនោះត្រូវមានពេលឈប់សម្រាក្វ្វាយប្រយះយេហូវ៉ាព្រះជាម្ចាស់ប្រទានច្បាប់ឲ្យមនុស្សលោកដែលមិនមានច្បាប់ណាអាចយកមកព្រៀបផ្ទឹមបានទេនៅក្នុងប្រទេសនីមួយៗមិនដែលមានប្រទេសណាដែលមិនឈប់សម្រាកមួយថ្ងៃក្នុង7ថ្ងៃនោះឡើយថ្ងៃទី7គឺជាថ្ងៃសម្រាកសម្រាប់មនុស្សរីឯឆ្នាំទី7ជាឆ្នាំសម្រាកសម្រាប់ដី ថ្ងៃទី7រំលឹកអំពីក្រៀដែលព្រះជាម្ចាស់ទ្រង់ឈប់សម្រាកក្រោយពីព្រះអង្គបានបង្កើតលោកីយ៍ទាំងមូលក្នុងរយៈពេល6ថ្ងៃនៅក្នុង6ថ្ងៃព្រះជាម្ចាស់បានចប់នៅព្រះរាជកិច្ចការរបស់ទ្រង់ហើយថ្ងៃឈប់សម្រាកគឺជាថ្ងៃដែលរាជរបស់ព្រះអង្គត្រូវយកមាណវត្តនៅក្នុងចិត្តរបស់ខ្លួនសម្រាប់បញ្ជាក់ថាពួកគេជាអ្នកដែលរសារច្បាប់របស់ព្រះប័តគម្ពីរបានចែងថាដូច្នេះមានសក្តីឈប់សម្រាកទុកសម្រាប់រាជ របស់ព្រះនៅខាងមុខត្បិតអ្នកណាដែលចូលទៅក្នុងសក្តិសម្រាប់របស់ទ្រុងហើយនោះក៏បានឈប់សម្រាប់ពិការខ្លួនប្រព្រឹត្តទាំងប៉ុមដូច្នេះព្រះបានឈប់ពិការដែលទ្រុងធ្វើដែរដូច្នេះត្រូវឲ្យយើងរកគ្នាសង្វាតនិងចូលទៅក្នុងសក្តិសម្រាប់នោះក្រែងលោអ្នកណាដួលទៅតាមក្បួនមិនជឿដូចគេដែរព្រះគម្ពីរហេព្រើរជំពូក4ខ9រហូតដល់ខ11 ព្រះជាម្ចាស់តម្រូវច្បាប់ឲ្យកសិករគ្រប់គ្នាទុកដីរបស់ពួកគេឲ្យឈប់សម្រាករៀងរាល់7ឆ្នាំម្ដងបើតាមគួនវិទ្យាសាស្ត្រកសិកម្មគេរកឃើញថាការទុកដីឲ្យនៅទំនេររៀងរាល់7ឆ្នាំធ្វើឲ្យដីមានលັດតិភាពអាចបង្កើតផលបានច្រើនជាងដីដែលមិនឈប់សម្រាកសោះដីដែលដាំតំណាំមិនឈប់ឈរសោះคลายត្រឡប់ទៅជាដីហិលនិងដីដែលរឹងគ្មានជីជាតិ ន so ៅក្នុងព្រះគម្ពីរ레위ဝិន័យចំព ুক 25ខ3និងខ4គឺត្រូវឲ្យឯងរកគ្នាសាបព្រោះនៅស្រែឯងហើយថែរក្សាចំការទំពាំងបាយជូររបស់ឯងអស់6ឆ្នាំព្រមទាំងប្រមូលផលផងតែដល់ឆ្នាំទី7នោះជាឆ្នាំឈប់ផ្អាកឲ្យដីបានសម្រាកវិញគឺជាឆ្នាំឈប់សម្រាកថ្វាយប្រយះទៅយេហូវ៉ាមិនត្រូវឲ្យធ្វើស្រែឬលួសកាត់ទំពាំងបាយជូររបស់ឯងឡើយ ខោកំពីខាងលើនេះគឺបញ្ជាក់រឹតតែច្បាស់ទៅទៀតថារៀងរាល់7ឆ្នាំកសិករគ្រប់រូបត្រូវទុកដីឱ្យនៅទំនេរអស់រយៈពេល1ឆ្នាំក្នុងរយៈពេល6ឆ្នាំកសិករគ្រប់គ្នាអាចភ្ជួររាស់ដីអាចកាប់ចម្ការអាចធ្វើអ្វីៗបានទាំងអស់ក៏ប៉ុន្តែនៅឆ្នាំទី7កសិករគ្រប់រូបត្រូវផ្អាកទុកដីឱ្យនៅទំនេរនៅលលកយ៉ាងនេះយើងតែងតែសង្កេតឃើញដីដែលធ្លាប់តែមានជីជីកឆ្លាយត្រឡប់ទៅជាដីហិលដាក់ໄວលេងកើតតែម្ដង នេះគឺមកពីកសិករគ្រប់រូបចេះតែដាំដាំដាំជំនិចមិនដែលអនុញ្ញាតឲ្យដីនឹងមានឱកាសឈប់សម្រាក់សုံបីតែមួយឆ្នាំណាសោះឡើយសេចក្តីលោបលុនរបស់មនុស្សជាតិបានបង្ហិនបង្ហោជជីជាតិដីរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់ជាអង្គដែលបង្កើតដីមកត្រង់ស្គាល់ពីកម្លាំងធាតរបស់ដីដូច្នេះហើយបានជាព្រះអង្គបង្កើតច្បាប់ឲ្យដីឈប់សម្រាក់ពីការដំដោះនៅរៀងរាល់7ឆ្នាំ ព្រះជាម្ចាស់ស្គាល់កិច្ចការកសិកម្មច្បាស់លាស់ជាងកសិករទៅទៀតផងព្រះគម្ពីរ Leviticus ជំពូក25ខ5ដល់ខ7ឯមួស្រូវដែលដោះឯងពីចំរូតមុននោះឯងมันត្រូវជ្រូតទេក៏មិនត្រូវឲ្យបេះផ្្លាយទំពាំងបាយជូរដែលมันបានលួសកាត់នោះគឺជាឆ្នាំឈប់សម្រាកសម្រាប់ស្រុកឯងឆ្នាំសម្រាប់នៃស្រុកឯងនឹងចម្រើនជាអាហារដល់ឯងដល់បាវប្រុសបាវស្រីឯងជើងឈ្នួល នឹងអ្នកប្រទេសក្រៅដែលស្នាក់នៅជាមួយនឹងឯងព្រមទាំងវងសัตว์និងអស់ទាំងសัตว์ដែលនៅក្នុងស្រុកឯងផងផលចម្រើននោះនឹងបានសម្រាប់ជាอาหารយើងឃើញថាព្រះជាម្ចាស់បានសັນយាថានៅឆ្នាំទី7គឺព្រះអង្គដែលជាអ្នកគ្រប់គ្រងដល់មនុស្សដែលព្រមស្ដាប់តាមព្រះបន្ទូរបស់ទ្រង់នៅឆ្នាំទី7នេះព្រះអង្គធ្វើឲ្យមួស្រូវដោះគ្រប់ទីកន្លែងព្រមតាមបង្កើតផលលឺពីការដាំដោះធម្មតាទៅទៀត ព្រះជាម្ចាស់ជាអង្គដែលផ្គត់ផ្គង់គ្រប់ទាំងម្ហូបអាហារដល់មនុស្សលោកដល់សត្វគ្រប់ប្រភេទដល់សាសន៍អ៊ីស្រាអែលក៏ដូចជាដល់ជនបរទេសទាំងឡាយទាំងពួងដែលមានទាំងអ្នកក្រអ្នកមាននៅក្នុងឆ្នាំជប់សម្រាប់នីមួយៗយើងមិនដដែលសន្យាបែបនីតិក៏ប៉ុន្តែគឺជាព្រះបន្ទូលរបស់ព្រះដែលបានសន្យាយ៉ាងច្បាស់លាស់ដោយព្រះអង្គសន្យាថាត្រង់ជាអ្នកដែលផ្គត់ផ្គង់ឲ្យគ្រប់គ្នាមានម្ហូបអាហារគ្រប់គ្រាន់ ព្រះជាម្ចាស់បង្រៀនមេរៀនច្រើនបែបច្រើនយ៉ាងដល់រាជរបស់ព្រះអង្គម្យ៉ាងព្រះអង្គមិនដែលមានព្រះតីចង់ឲ្យជូននាមម្នាក់ប្រមូលយកដីមកធ្វើជាម្ចាស់ដាច់មុខតែឯងនោះឡើយដីដែលព្រះអង្គម្ចាស់បង្កើតមកសម្រាប់ឲ្យមនុស្សលោកគ្រប់រូបរាប់ទាងអ្នកមាននិងអ្នកក្រដែរព្រះអង្គមានបំណងប្រ하តីឲ្យមានការចែកដីធ្លីស្មើភាពគ្នានៅក្នុងនគរនីមួយៗដើម្បីឲ្យទាំងអ្នកក្រនិងអ្នកមាន អាចរសនៅដោយសកដំជាមួយនឹងគ្នាពេលនេះយើងពិចារណាអំពីឆ្នាំសោមណោះព្រះកំពីលេវីវិណ័យជំពូក25ខ8ត្រូវឲ្យឯងរាប់ឆ្នាំឈប់សម្រាប់7ដងគឺជា7ឆ្នាំ7ដងត្រូវឲ្យរំលងពេលឆ្នាំឈប់សម្រាប់អស់7ឲ្យបានគ្រប់49ឆ្នាំនៅក្នុង7ឆ្នាំត្រូវទុកដីឲ្យនៅទំនេរមួយឆ្នាំ ហើយបើយក7ឆ្នាំគុណជាមួយនឹង7យើងឃើញទាំងអស់គឺ49ឆ្នាំឆ្នាំបន្ទាប់គឺជាឆ្នាំទី50គឺព្រះបានញែកឆ្នាំទី50នោះជាឆ្នាំសោមនៈដែលជាឆ្នាំដែលពលរដ្ឋនៅក្នុងនគរមានសេចក្តីរីករាយឥតឧបមាព្រះគម្ពីរលេវីវិនិច្ឆ័យចំពូក25ខ9រួចត្រូវចាត់ចែងទៅផ្លុំត្រែឲ្យលឺរំពងនៅថ្ងៃ10ក្នុងខែអសត់ ដែលត្រូវនឹងថ្ងៃបនធូននឹងបាបត្រូវឲ្យគេផ្លុំនៅពេញក្នុងស្រុកឯងឆ្នាំទី50គឺជាឆ្នាំរីករាយទីបំផុតហេតុអីពីព្រោះនៅឆ្នាំនោះម្ចាស់ដីឈ្នួលបំរើត្រូវទទួលបានដីនឹងគ្រួសាររបស់ខ្លួនឲ្យត្រឡប់មកជួបជុំគ្នាវិញនៅឆ្នាំទី50នេះគឺត្រូវមានស្នូផ្លុំត្រែយ៉ាងកងរំពងនៅក្នុងទឹកដីអ៊ីស្រាអែលទាំងមូល គឺគេត្រូវចាប់ដ้ามផ្លុំត្រៃពីរងអូបາស័តនៃទីក្រុងយេរូសាឡឹមឲ្យលើដល់ទីក្រុងមួយទៀតរួចហើយទីក្រុងមួយទៀតក៏ត្រូវចាប់ដ้ามផ្លុំត្រៃឲ្យលើបន្តទៅដល់ទីក្រុងមួយទៀតរហូតដល់ទូទៅទាំងផ្ទៃប្រទេសព្រះគម្ពីរលេវីវិនិច្ឆ័យជំពូក25ខ10ត្រូវឲ្យឯងរកគ្នាញែកឆ្នាំទី50នោះទុកជាបរិស័ទព្រមទាំងប្រកាសប្រាប់សេចក្តីប្រោសលែង mau បំរើ ដល់មនុស្សទាំងអស់នៅពេញក្នុងស្រុកផងឆ្នាំនោះជាឆ្នាំសាមណោះដល់ឯងរាល់គ្នាដែលឯងនឹងត្រឡប់ទៅនៅឯដីរបស់ឯងរាល់គ្នារៀងខ្លួនបានហើយនឹងត្រឡប់ទៅនៅនឹងញាតសណ្ដានរបស់ខ្លួនវិញដីណាដែលម្ចាស់ដើមលក់ទៅឲ្យអ្នកដីត្រូវបង្វិលមកឲ្យម្ចាស់ដើមវិញនៅឆ្នាំទី50ជនណាក៏ដោយក៏មានសិទ្ធិទិញយកដីទៅធ្វើជាទ្រព្យរបស់ខ្លួនក្នុងរយៈពេល50ឆ្នាំ ក៏ប៉ុន្តែនៅពេលដែលលើស្នូភ្លំត្រែអ្នកតិញត្រូវបង្វល់ដីមកឲ្យម្ចាស់ដើមវិញច្បាប់ដែលព្រះជាម្ចាស់ប្រទៀនមកឲ្យរិះរបស់ព្រះអង្គគឺជាច្បាប់សម្រាប់ការពៀមិនឲ្យដីឃ្លាតចាក់ឆ្ងាយពីម្ចាស់ដើមជារៀងរហូតទៅម្យ៉ាងទៀតបើអ្នកណាយកកូនទៅឲ្យធ្វើជាខ្ញុំកំដររបស់អ្នកដទៃនៅពេលដែលគេលើភ្លំត្រែនីឆ្នាំទី50បើបំរើនោះត្រូវប្រមូលមកនោះនៅក្នុងគ្រួសាររបស់ពួកគេវិញ ប៉ុលគឺគេជាមនុស្សដែលមានសេរីភាពពេញលេញវិញនៅក្នុងឆ្នាំទី50សំណួរសួរថាតើឆ្នាំសោកមណោះឬឆ្នាំទី50នេះមានសារៈសំខាន់អ្វីខ្លះដល់អ្នកជឿព្រះយេស៊ូមនុស្សគ្រប់រូបដែលស្ថិតនៅក្រោមទិសកម្មនៃអំពើបាបដែលមានសាតាំងជាអ្នកគ្រប់គ្រងនៅពេលដែលមនុស្សមានបាបគ្រប់រូបឬដំណឹងល្អថាព្រះយេស៊ូសុគតហើយរស់ឡើងវិញជំនួសអំពើបាបរបស់ខ្លួនមនុស្សលោកមានសេរីភាពរួចពីខ្ញុំគំដររបស់អំពើបាប ប័ត្រគម្ពីបានបញ្ជាក់ថាឯអ្នករកគ្នាពីដើមជាបើកបំរើរបស់អំពីបាបមែនប៉ុន្តែអព្រះគុណដល់ព្រះអង្គឥឡូវនេះបានស្ដាប់ដោយស្ម័គ្រពិចិត្តតាមក្បួននៃលទ្ធិដែលគេបានប្រគល់មកអ្នករកគ្នាឲ្យអ្នករកគ្នាបានត្រឡប់ជាបើកបំរើនៃសក្តិសិទ្ធិរដ្ឋវិញដោយទ្រង់បានប្រោសឲ្យរួចពីអំពីបាបហើយត្បិតឈ្មោះរបស់អំពីបាបនោះជាសក្តិសិទ្ធិស្លាប់តែអํานวยទាននៃព្រះវិញ គឺជាជីវិតដ៏នៅអកការចិនិចដោយព្រះគ្រីស្ទយេស៊ូវជាព្រះអង្ម្ចាស់នៃយើងរាល់គ្នាយើងឃើញនៅក្នុងព្រះគម្ពីររ៉ូមចំពោះ6ខ17ខ18និងខ23ព្រះគម្ពីរ Leviticus <coughs> ចំពោះ25ខ11និងខ12ឆ្នាំទី50នោះនឹងបានជាឆ្នាំសាមណោះដល់ឯងរាល់គ្នាក្នុងឆ្នាំនោះមិនត្រូវឲ្យឯងសាប្រុស ឬច្រូតកាត់មួស្រូវដែលដោះឯងឬបេះផ្លែទំពាំងបាយជូរដែលมันបានលួសកាត់ឡើយត្បិតនោះគឺជាឆ្នាំសោមនុះហើយត្រូវរាប់ជាឆ្នាំបរិស័ទដល់ឯងរាល់គ្នាហើយឯងនឹងបរិភោគផលចម្រើនអំពីស្រែចម្ការបើតាមច្បាប់របស់ព្រះឆ្នាំសោមនុះជាឆ្នាំដែលទុកឲ្យដីសម្រាប់បន្តថែមទៀតផងព្រះជាម្ចាស់គឺជាមួយអង្គដែលចិញ្ចឹមមនុស្សលោកដែលព្រមស្ដាប់តាមព្រះបន្ទូររបស់ទ្រង់ ព្រះគម្ពីរ레위 ਵਿ ណ័យជំពូក25ខ13រហូតដល់ខ24នៅឆ្នាំសៅរ៍មណោះត្រូវឲ្យឯងរារគ្នត្រឡប់ទៅនៅឯដីរបស់ឯងវិញខ្លួនបើកាលណាឯងលក់របស់អ្វីឲ្យអ្នកចិត្តខាងឯងឬទិញអ្វីពីអ្នកចិត្តខាងឯងមកនោះមិនត្រូវបំបត្តិគ្នទៅវិញទៅមកឡើយត្រូវឲ្យទិញពីអ្នកចិត្តខាងឯងរាប់តាមចំនួនឆ្នាំក្រោយឆ្នាំសៅរ៍មណោះនោះ ហើយគេនឹងលក់ឲ្យឯងដោយរាប់តាមចំនួនរដូវចម្រូតដែរបើនៅមានច្រើនឆ្នាំទៅទៀតនោះឯងត្រូវបង្កើនថ្លៃឡើងតែបើនៅសល់តិចឆ្នាំវិញនោះត្រូវបន្ថយថ្លៃចុះតាមចំនួនឆ្នាំតិចច្រើនទាំងនោះគឺជាចំនួនចម្រូតទេដែលគេលក់ឲ្យឯងມັນត្រូវឲ្យឯងរង់គ្នាបំបត្តិគ្នាឡើយត្រូវតែកောက်ខ្លាចដល់ព្រះនៃឯងវិញត្បិតអញនេះ គ <laughs> ឺយេហូវ៉ាជាព្រះនៃឯងរាល់គ្នាដូច្នេ <Hon> ះត្រូវឲ្យកាន់តាមអស់ទាំងច eighth... <coughs> ្ប <coughs> ាប <coughs> ់អញ្ញហើយរក្សាសេចក្តីបញ្ញត្តិរបស់អញ្ញទាំងប៉ុមបានព្រមទាំងប្រព្រឹត្តតាមផងនោះឯងរាល់គ្នានឹងបាននៅក្នុងស្រុកដោយសុខសានហើយស្រុកនឹងបង្កើតផលឲ្យឯងរាល់គ្នាបានបរិភោគឆ្អែតឯងរាល់គ្នានឹងបាននៅដោយសុខសានបើឯងរាល់គ្នាសួរថាមើល ក្នុងឆ្នាំទី7នេះយើងមិនសាបព្រោះឬប្រមូលផលអវ័យរបស់យើងសោះដូច្នេះតើយើងរង់គ្នានឹងបានអវ័យបរិភោគនោះគឺអញនិងផ្ដាល់ពរបស់អញដល់ឯងរង់គ្នានៅឆ្នាំទី6នៅឆ្នាំនោះនឹងបង្កើតផលឲ្យល្មមគ្រប់3ឆ្នាំវិញរួចដល់ឆ្នាំទី8ត្រូវឲ្យឯងរង់គ្នាសាបព្រោះទៅចុះតែនឹងបរិភោគផលចាស់ដរាបដល់ឆ្នាំទី9 ឯងរាល់គ្នាត្រូវបរិភោគផលចាស់នោះរហូតដល់បានច្រូតផលថ្មីហើយມັນត្រូវលួដីណាឲ្យដាច់ទៅគេឡើយត្បិតស្រុកនោះជារបស់ផងអញឯងរាល់គ្នាជាអ្នកប្រទេសក្រៅដែលក្រាន់តែសំណាក់នៅជាមួយនឹងអញប៉ុណ្ណោះទេហើយនៅក្នុងស្រុកដែលជាគេអកឯងរាល់គ្នាទាំងប្រមាណនោះត្រូវបើកច្បាប់ឲ្យលួដីមកវិញបាន អ្នកទិញដីធ្លីត្រូវផ្ទៃគេមរតកត្រឡប់ឲ្យម្ចាស់ដើមវិញនៅឆ្នាំទី50ព្រះអង្គធ្វើដូច្នេះដើម្បីឲ្យមានតរិយៈភាពរវាងអ្នកមានហើយនិងអ្នកក្រនៅក្នុងនគរនីមួយៗព្រះជាម្ចាស់បានសັນយាថាបើអ្នកស្រុកអនុវត្តតាមព្រះបន្ទូលរបស់ព្រះអង្គនោះប្រទេសរបស់គេនឹងបានសក្តីសុខសានប្រទេសមានសក្តីសុខសានផុងសម្បូររុងរឿងផុងដែរជាមួយគ្នានៅឆ្នាំទី8 ព្រះអង្គឲមួស្រូវមានផ្លែជាចរានរហូតទៅដល់អ្នកស្រុកទុកផលមួនោះបរិភោគដល់ឆ្នាំទី9ឯណោះប៉ុន្តែសុំបានកត់ចំណាំនៅក្នុងខ23ថាមិនត្រូវលក់ដីណាឲ្យដាច់ទៅគេឡើយត្បិតស្រុកនោះជារបស់ផងអញនៅពេលនេះយើងពិចារណាអំពីច្បាប់លូកគេអកព្រះគម្ពីរ Leviticus <coughs> ជំពូក25ខ25ដល់ខ27 បើសិនជាបងឬប្អូនឯងធ្លាក់ខ្លួនទៅជាក្រីក្រហើយលក់ដីខ្លះនោះសាច់សណ្ដានដែលជិទ្ធបំផុតត្រូវមកលួសយកដីដែលបានលួឲ្យគេហើយនោះវិញបើគ្មានអ្នកណានឹងមកលួសទីតែអ្នកនោះទៅជាអ្នកមានឡើងវិញហើយមានល្មមនឹងលួសយកបាននោះត្រូវរាប់ចាប់តាំងពីប្រមាណឆ្នាំដែលលក់ដីនោះមកហើយត្រូវបង្វិលប្រាក់ដែលសល់នៅប្រគុលដល់អ្នកដែលដើញ រួចម្ចាស់ដីនឹងទៅនៅឯដីរបស់ខ្លួនវិញច្បាប់របស់ព្រះគឺអនុញ្ញាតឲ្យដីវល់ត្រឡប់ទៅកាន់ម្ចាស់ដើមវិញនៅរយៈ50ឆ្នាំម្ដងប៉ុន្តែបើបុគ្គលណាម្នាក់ត្រូវអស់ដីធ្លីរបស់ខ្លួនมันយូរប្រហែលក្រោយពីឆ្នាំសោមនោបុគ្គលនោះពិតជាមានភាពក្រីក្រតោកយ៉ករហូតដល់តិច50ឆ្នាំឯណោះអញ្ចឹងដើម្បីដោះស្រាយបញ្ហាក្រីក្ររបស់បុគ្គលនោះព្រះជាម្ចាស់ប្រទានឲ្យមានច្បាប់លូកគេអក បើគ្រួសាររបស់បកគលដែលលក់ដីនោះជាអ្នកមានគឺខ្លួនមានសិទ្ធអាចលួសកេយាករនោះត្រឡប់មកឲ្យបងឬក៏ប្អូនរបស់ខ្លួនសម្រាប់តាមដំណាំចិញ្ចឹមជីវិតវិញករណីនេះក៏មានសម្ដាយនៅក្នុងព្រះកំពីនឹងនោះដែរនៅក្នុងព្រះកំពីលេវិវិណ័យចំពុក25ខ28ដល់ខ34បើអ្នកនោះគ្មានអ្វីលម្អមនិងលួសយកបានទេនោះដីដែលបានលក់ទៅ នៅនៅក្នុងគណ្ដាប់ដៃនៃអ្នកដែលបានទិញដរាបដល់ឆ្នាំសាមណោះលុះដល់ឆ្នាំសាមណោះហើយដីនោះត្រូវត្រឡប់ទៅម្ចាស់ដើមវិញរួចគាត់នឹងទៅនៅឯដីរបស់ខ្លួនបានបើមនុស្សណាលក់ផ្ទះនៅក្នុងទីក្រុងដែលមានកំពែងនោះមានច្បាប់លោះមកវិញក្នុងរវាងមួយឆ្នាំរាប់តាំងពីថ្ងៃដែលបានលក់មកគឺនៅវេលាពេញមួយឆ្នាំគេមានច្បាប់លោះមកវិញបាន បើมันបានលួសវិញក្នុងរវាងមួយឆ្នាំនោះទីដែលនៅក្នុងទីក្រុងមានកំផែងនោះនឹងបានដាច់ជារបស់ផងអ្នកដែលទិញជាដរាបអស់ទាំងដំណតររៀងទៅលុះដល់ឆ្នាំសោម្នោះផ្ទះនោះมันបានមកវិញទីអែផ្ទះទាំងប្រមាណដែលនៅអស់ទាំងស្រុកអត់មានកំផែងព័ន្ធនោះត្រូវរាប់ទុកដូចជាខ្សែចម្ការវិញមានច្បាប់លួសបានហើយដល់ឆ្នាំសោម្នោះក៏ត្រូវបានមកវិញដែរ ប៉ុន្តែឯត្រង់ទីក្រងទាំងប៉ុន្មានរបស់ពួកលេវីនោះគេមានច្បាប់នឹងលូសផ្ទះនៅក្នុងទីក្រងរបស់គេចេះតែបានជាដរាបបើមិនជាអ្នកណាទិញផ្ទះរបស់ពួកលេវីណាមួយនោះដល់ឆ្នាំសាមណោះផ្ទះដែលបានទិញនោះហើយនឹងទីក្រងរបស់គេនឹងបានទៅគេវិញបដិបអស់ទាំងផ្ទះនៅក្នុងទីក្រងរបស់ពួកលេវីនោះជាគេអកអរបស់គេ នៅក្នុងពួកកូនចៅអ៊ីស្រាអែលអេសរ៉ៃចំការទាំងប្រមាណនៅជំវិញទីក្រុងរបស់គេនោះលក់មិនបានទេត្បិតជាគេអាគររបស់ផងគេនៅឱកាសជំនេចច្បាប់ខាងលើនេះគឺសំដែងអំពីការលូសផ្ទះសំបែងការលូសផ្ទះសំបែងគឺត្រូវធ្វើតាមតម្លៃដើមរបស់គេអាគរនីមួយៗសាំងលេវីគឺជាអ្នកសម្រាប់ច្បាប់នៅក្នុងការលូសផ្ទះសំបែងពេលនេះយើងពិចារណាអំពីច្បាប់លូសឆ្នួលបំរើ ព្រះគម្ពីរ Leviticus <coughs> 25ខ35ដល់ខ37បើបងឬប្អូនដែលនៅចិត្តឯងធ្លាក់ខ្លួនទៅជាក្រមានកម្លាំងដៃខ្សោយនោះត្រូវឲ្យឯងទប់ទល់ផងហើយឲ្យនៅជាមួយនឹងឯងដូចជាអ្នកប្រទេសក្រៅឬជាអ្នកស្នាក់ដែរមិនត្រូវយកការប្រាក់ឬគិតកំរៃពីគេឡើយគឺត្រូវកោតខ្លាចដល់ព្រះនៃឯងវិញដើម្បីឲ្យបងប្អូនបាននៅជាមួយនឹងឯងផង ม ha... ันត្រូវឲ្យគេខ្ចីប្រាក់ដើម្បីនឹងយកកាលើយក៏មិនត្រូវឲ្យអាហារដល់គេដោយចង់បានកំរៃដែរយើងឃើញថាច្បាប់របស់ព្រះហាម5មិនអោយមានការចញ្ចក់ឈាមពីអ្នកដទៃដែលគ្មានឯកសិទ្ធិនោះនៅក្នុងនគរនីមួយៗទីនៅក្នុងព្រះកំពីលេវីវិណីចំពុក25ខ38រហូតដល់ខ46អញនេះគឺយេហូវាជាព្រះនៃឯងរាល់គ្នាដែលបាននាំឲ្យឯងចេញពីស្រុកអេស៊ីបមក ដើម្បីនឹងឲ្យស្រុកកណានដល់ឯងរាល់គ្នាហើយឲ្យបានធ្វើជាព្រះនៃឯងរាល់គ្នាបើបងឬប្អូនដែលនៅចិត្តឯងធ្លាក់ខ្លួនទៅជាក្រហើយលក់ខ្លួនដល់ឯងនោះมันត្រូវឲ្យឯងប្រើគេទុកដូចជាបាវបម្រើឡើយត្រូវឲ្យគេនៅជាមួយនឹងឯងទុកដូចជាអ្នកស៊ីឈ្នួលហើយដូចជាអ្នកสนាក់នៅវិញត្រូវឲ្យគេនៅបម្រើឯងដល់រាមដល់ឆ្នាំសំណអនុ រួចគេនឹងចេញពីឯងទៅព្រមទាំងកូនគេផងដើម្បីនឹងត្រឡប់ទៅឯគ្រួសារនៅក្នុងគេអករបស់ពួកអាយុកោគេវិញត្បិតអ្នកទាំងនោះជាពួកអ្នកបំរើរបស់អញដែលអញបាននាំចេញពីស្រុកអេស៊ីបមកມັນត្រូវឲ្យលក់គេដូចជាលក់ខ្ញុំកំដរទេក៏ມັນត្រូវត្រួតត្រាលឺគេដោយតឹងរឹងពេកឡើយត្រូវឲ្យកោតខ្លាចដល់ព្រះនៃឯងវិញ តែឯងត្រង់បើបំរើប្រោះឬស្រីដែលឯងនឹងបានទាំងប្រមាណនោះត្រូវទិញបើប្រោះស្រីនោះអំពីអស់ទាំងសាសដតីដែលនៅជុំវិញឯងរាល់គ្នាវិញឯងក៏មានច្បាប់នឹងទិញពួកកូនចៅរបស់អ្នកប្រទេសក្រៅដែលស្នាក់នៅកណ្ដាលឯងរាល់គ្នាបានដែរឯងនឹងទិញពួកនោះបានព្រមទាំងគ្រួគេដែលនៅជាមួយនឹងឯងដែលគេបានបង្កើតនៅក្នុងស្រុកឯងរាល់គ្នាផង ពួកអ្នកទាំងនោះនឹងបានជាគេអាករដល់ឯងរាល់គ្នាហើយឯងនឹងទុកអ្នកទាំងនោះជាមរតកឲ្យកូនចៅឯងតទៅដើម្បីឲ្យបានជាគេអាករដែរគឺពីពួកអ្នកទាំងនោះហើយដែលឯងរាល់គ្នាត្រូវយោគទុកជាបើបំរើដល់ឯងតែត្រង់ឯពួកកូនចៅអ៊ីស្រាអែលដែលជាបងប្អូនឯងនោះมันត្រូវឲ្យឯងរាល់គ្នាត្រួតត្រាដោយតឹងរងឡើយ ពូណែមានគឺមិនត្រូវទិញជនក្រីក្រយកមកធ្វើជាខ្ញុំកំដរដាច់ផ្លៃរបស់ខ្លួនទីបើចង់យកមនុស្សដទៃទៀតមកប្រើគឺត្រូវចាប់ថាជាឈ្នួលឲ្យប្រាក់ខែជាធម្មតាច្បាប់ដែលព្រះជាម្ចាស់ប្រទានមកឲ្យលោកម៉ូសេគឺជាច្បាប់ដែលដោះលែងពួកខ្ញុំកំដរឲ្យមានសេរីភាពព្រះកំពីលេវីវិណីជំពូក25ខ47ដល់ខ55 បានមានអ្នកប្រទេសក្រៅឬអ្នកដែលស្នាក់នៅជាមួយនឹងឯងបានទៅជាអ្នកមានហើយបងប្អូនឯងម្នាក់ទៀតដែលនៅចិត្តបានធ្លាក់ខ្លួនទៅជាក្រលក់ខ្លួនទៅអ្នកប្រទេសក្រៅដែលស្នាក់នៅជាមួយនឹងឯងឬទៅអ្នកណាក្នុងពូជរបស់អ្នកប្រទេសក្រៅនោះយ៉ាងនោះមានច្បាប់នឹងលួសគេមកវិញបានក្រោយដែលលក់ខ្លួនហើយដូច្នោះគឺបងប្អូនណាមួយនឹងលួសគេចាញ់បានទោះជាឪពុកធំឬមី ឬក្មួយកេកដីឬអ្នកណាក៏ដោយដែលជាសច្ញាជាតិដិតក្នុងគ្រួសារគេនោះនឹងលួសបានឬបើខ្លួនគេទៅជាអ្នកមានវិញក៏នឹងលួសដោយខ្លួនឯងបានដែរត្រូវកឹតជាមួយនឹងអ្នកដែលទិញខ្លួនរាប់តាំងពីឆ្នាំដែលបានលក់ខ្លួនទៅរហូតដល់ឆ្នាំសាមណោះហើយថ្លៃដែលបានលក់ខ្លួននោះត្រូវសម្រាប់តាមចំនួនឆ្នាំដែលបានបំរើនោះត្រូវតែកឹតឈួលដូចជាអ្នកបំរើវិញ បើសិនជាស ਾਲ នៅចរានឆ្នាំទៅទៀតនោះត្រូវសងថ្លៃលួសខ្លួនពីតម្លៃប្រាក់ដែលបានលក់ខ្លួនទៅតាមចំនួនឆ្នាំនោះតែបើស ਾਲ នៅតិចឆ្នាំនឹងដល់ឆ្នាំសោម្នោហើយនោះត្រូវគិតនិងចវាយឲ្យសងតម្លៃលួសខ្លួនតាមចំនួនឆ្នាំនោះវិញត្រូវនៅជាមួយនិងចវាយនោះទុកដូចជាជើងឈ្នួលតាមកំណត់ឆ្នាំ มันត្រូវឲ្យច िवा យត្រួតត្រាលើគេដោយតឹងរ៉ឹងនៅមុខឯងរាល់គ្នាឡើយបើមិនបានលួសតាមបែបណាមួយនេះនោះគេក៏ត្រូវរួចចេញក្នុងឆ្នាំសាវណ្ណ៍ដែរព្រមទាំងកូនគេផងព្រោះឯពួកកូនចៅអ៊ីស្រាអែលនោះជាបាវរបស់អញ្ញដែលអញ្ញបាននាំគេចេញពីស្រុកអេស៊ីបមកទីអញ្ញនេះគឺយេហូវ៉ាជាព្រះនៃឯងរាល់គ្នាអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំមានសច្ญៈ ជាមួយនឹងអង្គដែលជាមហាសិទ្ធិប៉ុន្តែដោយសារតែអំពើបាបរបស់យើងសាច់ញាតិនោះបានក្លាយប្រឡាប់ទៅជាមនុស្សដែលក្របបំផុតព្រះយាងមកសុគតខ្ចាយព្រះលរหัสរបស់ទ្រង់ដើម្បីលួងយើងឲ្យរួចពីទេវកម្មនៃអំពើបាបប្រងចំណាយព្រះជន្មរបស់ទ្រង់ផ្ទាល់ទុកជាថ្លៃបងលោះបាបដែលយើងទាំងអស់គ្នាបានជំពាក់ដល់ព្រះជាម្ចាស់ព្រះក្លាយប្រឡាប់ទៅជាមនុស្សដែលត្រូវបណ្ដាសា ដោយព្រោះតែយើងរកគ្នាច្បាប់លួសមនុស្សគឺសម្តែងអំពីព្រះយេស៊ូគ្រីស្ទដែលសកុតដើម្បីលួសយើងគ្រប់គ្នាឲ្យបានធ្វើជាកូនរបស់ព្រះអង្គវិញនៅពេលនេះយើងសូមឆ្លេះការសិក្សាការព្រះកំពីលេវីវិន័យត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាលាក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មម្ដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នា ទីសក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True The Bible Network ចាប់ខ្សែតាមរយៈលេខ UCSFM 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍តាមពេលនិងម៉ោងដូចដែលបើសិនជាព្រឹត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទំនាក់ទំនងមកយើងខ្ញុំតាមលេខ089 995540និង069 995540 លោកអ្នកក៏អាចទាញយកតាមគេហទំព័រ roomobile app familyfm.org ស <laughs> ូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរ ហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាシェនឹងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនិងអ្នកឯកបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្ត Tiếp ផងដែរសូមអរគុណសូមព្រះប្រទានពរ